ังสารนังเกียชามีธัมมังสารนังเกียชามีสังฆังสารนังเกียชามีเทโตเกตยะนมัสการเกียธามหาโกตมะสัมพุทโธโกเสนารายะนปุตาเทโตวุฒาระกังกัตถวาเตโสเตโสวิเสสะตาพระโกดมบรมครูดอประสาพระองค์ปะระนเปียนหายจิตกรงโกเสนาราถเวนกิริยาภัยนอพระสรีระกะเทียดขนงตีเตียงลายนุนุដោយផ្សេងផ្សេងស្មើពីគ្នាអនហៃសੰចតាសោទាធិអខកាទវេចសត្តមាអសម្ភនីវតាសត្តសេសាភនីវធិតុយោព្រះអនហសធិត1ព្រះទាធធិត1ព្រះអខធិត1ព្រះសរីរកធិតដល់សេះក្រៅពីនោះសុទ្ធតែបែកចាញ់ជាចំណែកតូចតូចมหันตาปัญจเนียลัยจะมัชเมียจะฉะเนียลยาวคตเตกาปัญจเนียลัยจะสัมพันเนียเตวิทียมะตาพระบรมเทียตังลายได้ใบจันโลกโพลธรรมเบียนใบยางคือพระเทียตขนาดทมวะบานจำนวน5เนียลพระเทียตขนาดกันดาลวะบานจำนวน6เนียลព្រះធាតខ្នាតតូចវោះបានចំនួន5នាលមហន្តាភិណមុគាចមិឈមាភិណតន្តលាខុតកាសាសបមត្តាអេវង្គធាតបមាណិកាព្រះបរមធាតទាំងឡាយមានប្រមាណយ៉ាងនោះគឺព្រះធាតខ្នាតធំមានទំហំប៉ុនកំណត់ក្របសណ្ដែកបាយព្រះធាតុខ្នាតកណ្ដាលមានទំហំប៉ុនកំណត់ក្របអង្គព្រះធាតុខ្នាតតូចមានទំហំប៉ុនក្របស្ពៃមហន្តាសុវណ្ណវណ្ណាមិឆមាផលិកបភាខតកាពកុលវណ្ណាតាពវន្ទាមិធាតុយោព្រះបរមធាតុទាំងឡាយមានពណ៌ផ្សេងផ្សេងពីគ្នាយ៉ាងនេះគឺព្រះអខធាតុខ្នាតធំមានពណ៌ដូចមាសព្រះធាតុខ្នាតកណ្ដាលមានពណ៌ដូចកែវផលិតព្រះធាតុខ្នាតតូចមានពណ៌ដូចជាផ្កាថ្កល់ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះបរមធាតុទាំងឡាយនោះអេកោធោបោរិយៈកហេអេកោវេសាលិយាអហុអេកោកពលវត្ថុស្មੰងអេកោចៈអលកបកេអេកោចៈរិមគិមស្មੰងเอกายจะวัฏฐะติปะเกเอกายจะปะเวยะเกมัลเลเอกายจะกุเสนาระเกព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងរាជគ្រឹះព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងវេសល័យព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងកបិលផោះព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងអលបកៈព្រះសធូប1ត្រង់ប្រដិស្ថានក្នុងរាមក្រៀមព្រះសធូប1ត្រង់ប្រដិស្ថានក្នុងវេថតិបកៈព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងបាវយកៈក្នុងមលរដ្ឋជនបទព្រះសធូប1ត្រង់ប្រដិស្ថានក្នុងក្រុងកុសិនារាអេតេសារីរកាថោបាជំពូទ្វីបេបតតថេតាពោជិតាណរតេវេហិអហង្វន្ទាមិធិតុយោព្រះសធូបទាំង8នោះជាព្រះសធូបបញ្ចុះព្រះបរមសារីរិកធាតុប្រដិស្ថាននៅក្នុងជំពូទ្វីបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះបរមធាតុទាំងឡាយក្នុងព្រះសធូបទាំង8នោះដែលទេវតានិងមនុស្សទាំងឡាយតែងបូជាអេកាទាថាតេតសពុរេអេកោនេកពុរេអហុអេកាកន្ធរៈវិសយេអេកាសៃហលតិបកេព្រះទាថធិតត្រង់ប្រដិស្ថានក្នុងស្ថានត្រៃត្រឹងព្រះទាថធិតមួយព្រះអង្គត្រង់ប្រដិស្ថានក្នុងពិភពនេះព្រះទាថធិតមួយព្រះអង្គត្រង់ប្រដិស្ថានក្នុងស្ថានត្រៃត្រឹង
ព្រះទាទៀតមួយព្រះអង្គទ្រង់បដិស្ថានក្នុងពិភពនេះព្រះទាទៀតមួយព្រះអង្គទ្រង់បដិស្ថានក្នុងក្វន្ធរដ្ឋព្រះទាទៀតមួយព្រះអង្គទ្រង់បដិស្ថានក្នុងសីហលៈទ្វីបអ៊ីម៉ាចតោសុឋានេសុសត្ថោទាធាបតតិតាបូជិតាអ្នករតិវេហៈអហង្វន្តាមិធាតុយោព្រះទាទៀតទាំងឡាយនោះរបស់ព្រះបរមសាស្តា ត្រង់ព្រះដេសឋានក្នុងទីទាំងឡាយ4កន្លែងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធិធទាំងឡាយនោះដែលទេវតានិងមនុស្សទាំងឡាយតែងបូជាឧទ្ធង្សតិខណទាថាចតាវតង្សេបតតិថេតាអថោតិខណទាថាចសីហលៈទ្វីបេបតតិថេតាវិមតិថាចឧត្ថម្ពិកញ្ញខរៈរដ្ឋេ បតតិថេតាវិមតិថាចអថោពេនិយកលោកេបតតិថេតាបូជិតាអ្នករតិវេហៈអហង្វន្តាមិធាតុយោព្រះទាថាធាតស្ដំខាងលើត្រង់ព្រះដេសឋានក្នុងស្ថានតាវតង្គព្រះទាថាធាតស្ដំខាងក្រោមត្រង់ព្រះដេសឋានក្នុងសីហលៈទ្វីបព្រះទាថាធាតឆ្វេងខាងលើត្រង់ព្រះដេសឋានក្នុងដែនកន្ធរៈ ព្រះទាថាធាតឆ្វេងខាងក្រោមត្រង់ព្រះដេសឋានក្នុងពិភពនេះខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅធាតទាំងឡាយដែលទេវតានិងមនុស្សទាំងឡាយតែងគោរពបូជាប្រមលោកេទុសៈធាតុវិមអខកៈធាតុយោសពេប្រមមាភិពោជិន្តិភូបង្ទ្វាទស្សយោចនំព្រះទុសៈធាតនិងព្រះអខៈធាតខាងឆ្វេង ត្រង់ព្រះដេសឋាននៅក្នុងព្រហ្មលោកព្រមទាំងឡាយទាំងអស់គ្នាតែងបូជានៅព្រះសទ្ធោកម្ពុជាដល់ពីយោជដែលបញ្ចុះនៅធាតទាំងនោះតាវតង្សសម្មហិទេវានិងជុលាមនមហិកេសកង្សសពេទេវាភិពោជិន្តិបសន្នាពុទ្ធសាសនេបូជិតាអ្នករតិវេហៈអហង្វន្តាមិធាតុយោ ទេវតាទាំងឡាយទាំងពួងដែលជាអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាតែងបូជានៅព្រះកេសធាតដែលប្រដិស្ថានក្នុងជលាមុនីចេតិយរបស់ទេវតាទាំងឡាយក្នុងស្ថានត្រៃត្រឹងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធាតទាំងឡាយនោះដែលទេវតានិងមនុស្សទាំងឡាយតែងបូជាចិត្តាលិសសមាទន្តាកេសាលោមៀ นคาเปจะเตเวหรันเตเอเกกังจะกะวาปะระมะปะราโปจิตาเนระเตเวหิอหังเวนเตมิเทตุยาวเปรตันทะเทียตยังลายไซสับกดพองเปรเกสเทียตยังลายพองเปรหลุมมาเทียตยังลายพองเปรหนักขะเทียตยังลายพอง เทวดาเตียงลายนอมเตาเนาประเทศมวยประอังมวยประอังเตากันจักรวาลดตีดตีคือประเทศมวยประอังมวยประอังขนงจักรวาลนิมวยนิมวยพยอมประกาศนาสมกราบถวายบังคมในประเทศเตียงลายนู้ได้เทวดานึ่งมนุษย์เตียงลายแตงบูชีอัฏฐาอัฏฐารสะตเววาสะสะเตแถมมีอาสาวกาตะเตอะหุจะตุราไซเตสหัสา เจตยาจักการาเปตตาโปเจเตเนระเตเวหะอหังเวนเตียมิเทตยาเนกาลประพุทธสักราชบันกลองปีร้อยดับประบายฉน้ำเมียนพระมหากษัตริย์มวยพระองค์ตรงพระเนียมทาธรรมเมียสาวเนาขนงการลูกพระองค์บานก่อสร้างเนาเจตใดจุมนวนประบายเมินบวนควรพระเจตใดขย่อมประกาศนาสมกราบถวายบังคมเนาพระเทียตยังลาย ក្នុងព្រះចេតិយទាំងនោះដែលទេវតានិងមនុស្សទាំងឡាយតែងបូជាដកស្រង់ពីសត្តបរិទ្ធនិងទ្វាទេសៈបរិទ្ធរបស់ព្រះវិសុទ្ធិវង្សហួតតាត